ស្វាគមន៍កម្មមកដល់កំពូលភ្នំអរ៉ាល់ជាភ្នំដែលខ្ពស់ជាងគេនៅក្នុងប្រទេសកម្ពុជាភ្នំអរ៉ាល់ខ្ញុំពិតជាមានអារម្មណ៍ថាអស្ចារ្យជាមួយភ្នំនេះមែនទែនមិនត្រឹមតែភ្នំខ្ពស់ជាងគេទេនៅក្បែរកំពូលភ្នំមកដល់កំពូលភ្នំដើមឈើទីនេះសុទ្ធតែស្លែកខ្យល់ត្រជាក់អូយត្រជាក់ដល់ឆ្អឹងតែម្ដងបងប្អូនណាសង្ឃឹមថាអ្នកទាំងអស់គ្នានឹងបានមកទីនេះដើម្បីមកទស្សនាភ្នំអរ៉ាល់ឲ្យបានគ្រប់គ
ឆ្នាំ2018សម្រាប់ការធ្វើដំណើរឡើងភ្នំអរ៉ាល់ហើយពួកយើងបានធ្វើដំណើររយៈពេល3ថ្ងៃ2យប់ដោយចេញពីថ្ងៃ30ហើយត្រឡប់មកវិញនៅថ្ងៃទី1ខែមករាឆ្នាំ2019ផងដែរយើងមានគ្នា19នាក់ហើយពួកយើងឡើងភ្នំអរ៉ាល់ដែលជាភ្នំខ្ពស់ជាងគេនៅប្រទេសកម្ពុជានៅក្នុងខ្ជុលនេះតែម្ដងព្រះសង្ឃបានធ្វើពិធីសូត្រមន្តបែបសាសនានៅដំណាក់ទី1នៃការឡើងភ្នំអរ៉ាល់ហើយពួកយើងឡើងទៅជាមួយនឹងជ្រុះកន្លែងដែលលំបាកកន្លែងអីផ្សេងផ្សេងជិតជាច្រើននៅក្នុងភ្នំអរ៉ាល់នេះនេះគឺជាជ្រុះមួយបន្ទាប់ពីយើងឡើងទេសភាពផ្លាច់ផ្លែកនៅលើដងភ្នំនៅលើកំពូលភ្នំអរ៉ាល់បានក្លាយទៅជាកត្តាទាក់ទាញយ៉ាងខ្លាំងដូចកន្លែងនេះអញ្ចឹងគឺមានព្រៃស្មៅនៅលើក្នុងវិជ័យសង្គ្រាមហើយពួកយើងមានព្រះសង្ឃដែលលោកនិមន្តជាមួយពួកយើងបានទៅដល់ទីនោះជាមួយនឹងការទស្សនាសម្រស់ដ៏ស្អាតនៅលើកំពូលភ្នំអរ៉ាល់នេះគឺជាល្វែងខាងលើភ្នំដែលយើងកំពុងដើរឆ្លងពីកាន់កំពូលភ្នំដែលខ្ជុលដែលខ្ពស់ជាងគេខ្ញុំមានអារម្មណ៍ថាខ្ញុំស្រឡាញ់ព្រៃឈើនៅទីនេះវាស្រស់ស្អាតធំហើយពោពេញទៅដោយធាតុជាក់បែបធម្មជាតិជាពិសេសដើមឈើធំធំមែនទែនហើយព្រៃឡើងក្រាស់ក្បឹករបៀបនេះតែម្ដងទីនេះគឺជាឋានសួគ៌មួយហើយក៏ជាកន្លែងមួយដែលយុវជនកម្ពុជាប្រជាជនកម្ពុជាដែលជាមនុស្សមុំទុំទាំងអស់គ្នាអាចមកទីនេះឲ្យបានមួយជាតិមួយដងក្នុងមួយជាតិដើម្បីបង្ហាញថាយើងជាកូនខ្មែរដ៏រឹងមាំចុះក្រោយគេពួកយើងក្នុងការធ្វើដំណើរ76,660ជំហានឬស្មើ33គីឡូម៉ែត្រនេះនៅលើភ្នំពួកយើងបានខិតខំប្រឹងប្រែងជាមួយនឹងក្រុមការងាររបស់យើងនិងមិត្តភ័ក្តិរបស់យើងពួកយើងបានធ្វើដំណើរកាន់តែឆ្ងាយទៅកាន់តែលំបាកទៅកាន់តែចំណោតកាន់តែខ្លាំងទៅហើយគ្មានផ្លូវល្អនោះទេនៅក្បែរកំពូលភ្នំអរ៉ាល់គឺត្រជាក់នោះត្រជាក់ប្រហែលជា12ទៅ13អង្សាសេហើយមើលនេះនេះម៉ោង3រសៀលតែប៉ុណ្ណោះប៉ុន្តែត្រជាក់ណាស់ដើមឈើទីនេះសុទ្ធតែស្លែឡើងក្រាស់ហើយសើមតែម្ដងទេសភាពដ៏គួរឲ្យអស្ចារ្យនៅលើកំពូលភ្នំដ៏ខ្ពស់ស្កឹមស្កៃនៅក្នុងប្រទេសកម្ពុជារបស់យើងមួយនេះខ្ញុំបានមកដល់ហើយខ្ញុំនឹកអ្នកណាស់ខ្ញុំចង់ជួបអ្នកយូរណាស់មកហើយខ្ញុំស្រឡាញ់អ្នកភ្នំអរ៉ាល់និងប្រទេសកម្ពុជារបស់ខ្ញុំអើយពួកយើងបានធ្វើត្រឡប់ចុះមកវិញនៅម៉ោង5រសៀលហើយពួកយើងបានបន្តដំណើរទៅដំណាក់ទី2ឃើញទេពួកយើងធ្វើដំណើរទាំងយប់រយៈពេល2ម៉ោងងងឹតណាស់នេះគឺជាដំណើរពេលយប់របស់ពួកយើងបន្ទាប់ពីយើងសម្រាប់នៅដំណាក់ទី2ពេញមួយយប់នៅយប់ចុងក្រោយក្រោយឆ្លងឆ្នាំ2018យប់2019ពួកយើងបានធ្វើដំណើរត្រឡប់មកខាងក្រោមភ្នំវិញក្នុងការធ្វើដំណើររបស់ពួកយើងបានបំពុះដើមឈើដើម្បីឲ្យដើមឈើនិងរុក្ខជាតិដ៏ធំស្គមស្កៃនេះក្លាយទៅជាសាវកនៃព្រះពុទ្ធសាសនានិងជាព្រះសង្ឃសម្រាប់រុក្ខជាតិនឹងបងវាយកុំឲ្យមានការកាប់បំផ្លាញដើមឈើដ៏ធំស្គមស្កាយអាយុរាប់ពាន់ឆ្នាំនេះអីយ៉ាយើងមកដល់ជ្រុះដ៏ជ្រៅហើយទីនេះគឺពិតជាជ្រៅមែនជ្រៅរហូតដល់ខ្ញុំឡើងចង់ញ័រជើងនេះខ្ញុំមិញរអិលគូតចុះមកដល់សារវាជ្រុះជ្រៅនោះហើយគ្នារបស់យើងកំពុងឲ្យនៅក្នុងក្រុមអត់ហ៊ានទៅទាំងអស់គ្នាទេដល់តែយើងត្រូវតោងមេឈើយើងអូខេទៅយើងអត់អាចទៅជាមួយគ្នាបានយើងទៅម្ដងម្នាក់ម្ដងម្នាក់អាចអូសគូតបានក៏អូសគូតដែរកន្លែងនេះវារអិលដែលថាវាគ្រោះហើយវារៀងចោតជាងកន្លែងដទៃទៀត
អ្នកខ្លះអូគូតផងអ្នកខ្លះទម្លាក់អីវ៉ាន់ទៅមុនផងអ្នកខ្លះដើរផ្លូវកាត់ផងអ្នកខ្លះតោងវល់ផងនេះគឺជាផ្លូវដែលលំបាកជាងគេនៅលើភ្នំអរ៉ាល់វាមិនត្រឹមតែចោតទេវាគឺជ្រុះថែមទៀតក្រោយពីបញ្ចប់បេសកកម្មពួកយើងបានត្រឡប់មកដល់ខាងក្រោមវិញហើយអរគុណចំពោះការទស្សនាវីដេអូស្ដីអំពីស្កាផ្សងព្រេងនៅក្រុមចុងក្រោយបំផុតសម្រាប់ឆ្នាំ2018លើភ្នំអរ៉ាល់អរគុណបាទ